Hello អ្នកនរគ្នាខ្ញុំបាទតូនីថ្ងៃនេះខ្ញុំមកប្រាប់របៀបដំឡើងសាភីបើបងប្អូនចូលចិត្តក្នុងវីដេអូខ្ញុំជួយ Subscribe ម្នាក់មួយផងតោះឥឡូវកុំចាំយូរចូលទៅវីដេអូយើងទាំងអស់គ្នាជាដំបូងយើងចូលទៅសាភីមកខ្ញុំនឹងតម្លាក់ link សាភីនៅក្នុង link YouTube ខ្ញុំឥឡូវយើងចុច download មក download ហើយវាពេញចាំវាពេញចឹងទៅOK ពេលយើងពេញហើយយើងចុចលើវាមកហើយយើងចុចខាងនេះខាងស្ដាំដៃចុចមកហើយយើងចាហោមឡងនេះមកយើងបាច់ចុច OK យើងចាខាងក្រោមនេះបាញ់ហើយយើងចុចអានេះមកឥឡូវមិញខ្ញុំវាយកូដចង់វាអត់ឲ្យឃើញទេយើងចាំមកស្ទុះរបស់ខ្ញុំបើខ្ញុំដល់ចេញមិនវាដែរតែបើអ្នករបស់អ្នកនរគ្នាវិញចាំឲ្យវាដើរពេញចាំយើងចុចឥឡូវខ្ញុំដើរពេញហើយហើយយើងចូលអាសាភីហ្នឹងមកយើងចុច OK មកចុចលើនេះមកទៀតមកហើយយើងយក900មេយើងកុំយក 2G តែបើទូរស័ព្ទខ្លាំងអាចយក 2G បានហើយយើងចុចមកហើយយើងចុច update រៀងអង្គុយចាំវាឲ្យពេញហ្នឹងមកឥឡូវវាកំពុងដើរយើងអង្គុយចាំវាឲ្យដល់ពេញសិនទៅដល់100%សិនទៅ ខ្ចប់កាត់ដៃកាត់ជើងរួចយកទៅកផ្លូវអញកុំមកញ៉ៃញ៉ៃចុងក្រោយសតតែសាសាបងដូចជាសឬបោពណ៌នេះពណ៌កែងកាកំភ្លើងផោពណ៌ស្បងពណ៌ស្មាំពណ៌លីបើអាចស្អីពណ៌កែងបានត្រឹមមួយឆាលើបាត់ពូវាទៅណា I day I day you man ពណ៌នឹងទូគួរឬគូវិប្រែឬក៏ថ្ងៃមុនត្រូវគេសម្លែ Man in the city Man in the hood បាញ់មិនដែលចេះខកព្រោះតែ OK វាដល់ពេញហើយ I'm F in the city I'm F in the hood បើវាដាក់ update យើងចុច update សាទៀតទៅព្រោះខ្លះមកពីវាអត់អត់អស់ចូលវាឲ្យយើង update ភាសាទៀត I'm F in the city I'm F in the hood គ្រាប់ហោឡើងទ្រូក្បាល damn it's so smooth ពួកវាខលឡើងគ្នាខ្ញុំទៅជួបឃើញខ្ញុំគ្នាទៅគុំមាននឹងនួនញៀនមុនចេះតែហាប្រយ័ត្នតែដាច់ការព្រៀបដូចមនុស្សឈួរទឹកដៃជាជ្រីគុំមកចង់អួតបាញ់មិនកើតទៅលេបិទពួនណាកានេះមិនបន្ទូមើលថយតាមមកយសិតដូចកមួនគុំប្រយស៊ីសងចេះស្រ័យហើយក៏ចេះចង់ខ្ញុំដើរតាមវិធីដែលពួកខ្ញុំស្រមៃស្របតែបងជីវិតមានប្រមាណអញ្ចឹងទៅតែក្លាហានត្រូវតែធ្វើឲ្យបានទោះបីជាខ្សែសតធៀបមួយចានឡបងខ្ញុំកុំដើរញ៉ៃញ៉ៃឲ្យប្រយ័ត្នដៃជើងឲ្យគ្មានសាស័យព្រោះណែមែនដូច2 2 3រកក្នុងស្តុកទុកបាញ់បាសីហោស្រួលតែប្រយ័ត្នចាំងថ្ងៃហោមិនប្រយ័ត្នប្រយ័ត្នធ្លាក់លើដីកុំមកកលោពងតែរវល់ពណ៌ចក់ពណ៌ចាយមាញ់ញ៉ៃដូចចៃ Man in the city Man in the hood បាញ់មិនដែលចេះខកព្រោះតែពួកខ្ញុំនេះវាគឺ I'm F in the city I'm F in the hood គ្រាប់ហោឡើងទ្រូក្បាល damn it's so smooth Man in the city Man in the hood បាញ់មិនដែលចេះខកព្រោះតែពួកខ្ញុំនេះវាគឺ I'm F in the city I'm F in the hood គ្រាប់ហោឡើងទ្រូក្បាល damn it's so smooth OK យើង up ហើយហើយហើយយើងចុចចូលឲ្យ setting យើងបើកបើកទៅប៉ុណ្្នឹងមកហើយយើងចូលខាងស្ដាំដៃនេះសម្រាប់ពួកបរទេសឥឡូវខ្ញុំឧទាហរណ៍សិនOK យើងចុចមកចាំតិចវាផងដើរចង់មកប៉ុណ្្នឹងទេចង់ខ្ញុំនឹងប្រាប់វីដេអូធ្វើម៉ូតនៅវីដេអូក្រោយចង់។ វីដេអូខ្ញុំមានប៉ុណ្្នឹងទេ។